ស្ដាប់ជាទីមេត្រីជំងឺរលាកថ្លើមប្រភេទ B ពុំមែនជាជំងឺតពូជទេគឺជាប្រភេទជំងឺឆ្លងអ្នកមានជំងឺនេះអាចព្យាបាលឲ្យជាសះស្បើយបានក៏ប៉ុន្តែបើសិនជាមិនបានព្យាបាលឲ្យទាន់ពេលវេលានិងត្រឹមត្រូវទេនោះគឺនឹងអាចមានផលវិបាកជាច្រើនដែលកើតចេញពីជំងឺនេះហើយនឹងបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតក្រៅតែពីការព្យាបាលនៅជំងឺនេះក៏មានវិធីបង្ការសម្រាប់អ្នកដែលមិនទាន់កើតមានជំងឺរលាកថ្លើមនេះផងដែរចាននីតិសុខភាពប្រចាំសប្តាហ៍នេះអ្នកស្រីខែសំណងសូមជូនសេចក្តីរាយការណ៍អំពីផលវិបាកនៃជំងឺរលាកថ្លើមប្រភេទ B ដែលមានសេចក្តីដូចតទៅបើសិនជាលោកអ្នកព្យាបាលជំងឺរលាកថ្លើមប្រភេទ B មិនបានទាន់ពេលវេលានិងត្រឹមត្រូវនោះទេនឹងអាចវិវត្តទៅជាជំងឺក្រិនថ្លើមនិងជំងឺមហារីកថ្លើមបាននាយក Clinic វឌ្ឍនវិទ្យាលោកវិជ្ជបណ្ឌិតភៀវសូរ៉ែនបានផ្ដល់និយមន័យថាជំងឺរលាកថ្លើមប្រភេទ B គឺបង្កដោយមេរោគវីរុសប្រភេទ B ដែលធ្វើឲ្យកោសិកាថ្លើមមានរបួសនិងរលាកលោកវិជ្ជបណ្ឌិតបានឲ្យដឹងថាវីរុសប្រភេទ B ជាវីរុសស្ងាត់ស្ងៀមដែលអាចរស់នៅខាងក្រៅខ្លួនមនុស្សបានដល់ទៅជាង1សប្តាហ៍ហើយអាចមានអត្រាចម្លងខ្ពស់ជាងមេរោគអេដស៍ដល់ទៅ100ដងមូលហេតុដែលបណ្ដាលឲ្យមានជំងឺនេះគឺពាក់ព័ន្ធទៅនឹងការឆ្លងមេរោគដែលមានដូចជាការចម្លងមេរោគតាមរយៈឈាមឬការឆ្លងតាមការរួមភេទការឆ្លងពីម្ដាយទៅកូននៅពេលសម្រាលការប្រើប្រាស់សេរ៉ាំងមួយជុលរួមគ្នាប្រដាប់ចាក់សាក់ប្រដាប់ចាស់ត្រចៀកឧបករណ៍សម្ភារៈពេទ្យដែលមិនបានសម្លាប់មេរោគកន្ត្រៃកាត់សាច់ក្រចកនារីនៅពេលប្រើប្រាស់ដោយមិនបានសម្អាតត្រឹមត្រូវនិងការប្រើប្រាស់ឡាមកោរពុកមាត់ឬច្រាសដុសធ្មេញរួមគ្នាជាដើមប៉ុន្តែការរស់នៅជុំគ្នាហូបចុកដោយប្រើប្រាស់ចានកែវរួមគ្នាការអោបថើបប៉ះដៃនិងនិយាយគ្នាមិនឆ្លងនោះទេមេរោគរលាកថ្លើមប្រភេទ B នេះមានភាពខ្លាំងអាចរស់នៅក្នុងលំហបរិយាកាសបានដល់ទៅ1សប្តាហ៍ទើបងាប់ដូច្នេះសម្រាប់នារីដែលនិយមទៅកាត់សម្អាតសាច់ក្រចកនៅតាមហាងតូបឬមជ្ឈមណ្ឌលកែសម្ផស្សនានាដោយគេមិនបានយកចិត្តទុកដាក់ជូតសម្អាតនិងសម្លាប់មេរោគនៅលើឧបករណ៍សម្ភារៈប្រើប្រាស់ឲ្យបានត្រឹមត្រូវនោះទេប្រឈមទៅនឹងការឆ្លងជំងឺនេះខ្លាំងណាស់អាកត្រៃអីគាត់កាត់ហ្នឹងគាត់អត់បានសម្អាតគាត់អត់បានសម្លាប់មេរោគបានល្អទេគាត់យកទៅកាត់ម្នាក់ទៀតទៅអាចមេរោគហ្នឹងវាឆ្លងទៅម្នាក់ហ្នឹងទៀតទៅបើមិនជាម្នាក់ហ្នឹងមានដាច់រលាត់ដែរតែបើសិនជាយើងជួបទៅវាប៉ះចំមេរោគហ្នឹងទៅវាដាច់ទៅបាត់ទៅតែយើងត្រូវឲ្យប្រកាសថាបានសម្អាតឲ្យបានត្រឹមត្រូវណាពីព្រោះជួនទៅកន្លែងគាត់ធ្វើកែសម្ផស្សអីអញ្ចឹងវាគាត់ជួនគាត់មានភ្ញៀវច្រើនគាត់ជួយឆាត់ទៅជួនអត់ជាប់អត់ចំអាកន្លែងដែលមេរោគប្រឡាក់ហ្នឹងទេអញ្ចឹងទៅគឺនៅតែមានកត្តាប្រឈមជាមួយនឹងឆ្លងនឹងក៏ដែរវិធីដែលល្អបំផុតគឺយកទៅ steril គឺយកទៅដាក់នៅក្នុងម៉ាស៊ីន steril នេះគេហៅ autoclave ដាក់ទៅគេបើកសន្តិភាពប្រមាណ100ដឺក្រេអញ្ចឹងទៅបានយើងប្រកាសថាវាងាប់លោកវិជ្ជបណ្ឌិតភៀវសូរ៉ែនបានឲ្យដឹងទៀតថានៅពេលឆ្លងមេរោគរលាកថ្លើមប្រភេទ B ដំបូងគឺ 70% ពុំមានរោគសញ្ញាស្ដែងចេញអ្វីទាំងអស់ឲ្យលោកអ្នកបានដឹងនោះទេ 30% ដែលអាចចេញអាការៈឲ្យលោកអ្នកបានដឹងមានដូចជាក្តៅខ្លួនអស់កម្លាំងបាត់ចំណង់អាហារឈឺពោះទឹកនោមមានពណ៌លឿងចាស់ចុករយដៃជើងនិងករណីខ្លះភ្នែកឡើងលឿងឬស្បែកឡើងពណ៌លឿងតែម្ដងប៉ុន្តែมันអាចកំណត់ឲ្យតែមានអាការៈបែបនេះ 100% ថានឹងមានជំងឺថ្លើមប្រភេទ B នោះឡើយគឺមានតែការធ្វើតេស្តឈាមតែមួយមុខគត់ដែលអាចបញ្ជាក់ថាមានជំងឺនេះពិតប្រាកដមានតែតេស្តយើងជួសឈាមនេះដែលអាចបញ្ជាក់ពីព្រោះជំងឺថ្លើមវាមានច្រើនវាមានរលាកថ្លើម A ថ្លើម B ថ្លើម C ឬក៏មានរលាកថ្លើមដោយសារជាតិអាល់កុលជាតិគីមីជាតិពុលផ្សេងក៏វាអាចស្ដែងរោគសញ្ញាឲ្យស្តៀងគ្នាអញ្ចឹងដែរគ្រាន់តែថាដើម្បីបញ្ជាក់ថាយើងមានសញ្ញាហ្នឹងដោយសារមានរោគរលាកថ្លើមប្រភេទណាមួយយើងជួសឈាមទៅយើងអាចដឹងច្បាស់អាហ្នឹងមានការជួសឈាមអាចកំណត់ដល់មេរោគហ្នឹងច្បាស់បានលោកវិជ្ជបណ្ឌិតអះអាងថាអាការៈអាចឃើញនៅពេលឆ្លងមេរោគនេះពី3ខែទៅ6ខែបើសិនជាលោកអ្នកសង្ស័យនឹងមានអាការៈបែបនេះគ្រូពេទ្យបានផ្ដល់អាវ៉ាតថាឲ្យប្រញាប់ទៅជួបវិជ្ជបណ្ឌិតដើម្បីធ្វើការពិនិត្យមើលទៅលើស្ថានភាពមេរោគមុខងារថ្លើមកម្រិតរលាកនិងការប្រឈមមុខទៅនឹងការវិវត្តផ្សេងៗរបស់ថ្លើមគ្រូពេទ្យនឹងកំណត់នីតិវិធីនៃការព្យាបាលទៅតាមលទ្ធផលនៃការពិនិត្យដោយការផ្ដល់ឱសថឬបើធ្ងន់ធ្ងរឈានរហូតទៅដល់ការបដូរថ្លើមក៏មាននៅស្រុកខ្មែរមិនទាន់មានទេប៉ុន្តែនៅប្រទេសផ្សេងមួយចំនួនដូចជាសហរដ្ឋអាមេរិកជាដើមដោយសារបច្ចេកវិទ្យាទំនើបគឺគេអាចបដូរបានបើសិនជាយើងវិវត្តទៅដល់ដំណាក់កាលក្រិនថ្លើមហើយហ្នឹងអាហ្នឹងមានន័យថាដំណាក់កាលធ្ងន់ហើយដំណាក់កាលធ្ងន់ចុងក្រោយហើយកាលណាថ្លើមយើងវិវត្តដល់ក្រិនមានន័យថាបាត់វាហ្នឹងវាខូចហើយបើថាវាក្រិនហ្នឹងវាចែកទៅក្រិនដំណាក់កាលប្រា
ក្រោយហើយនឹងក្រិនដំណាក់កាលចុងក្រោយបើមិនជាយើងក្រិនដំណាក់កាលចុងក្រោយអាហ្នឹងទោះបីយើងព្យាបាលយ៉ាងម៉េចក៏ថ្នាំយើងមិនអាចត្រឡប់មកវិញបានដែរវាមានវិបត្តិទៅមុខទេគាត់នឹងថ្នាំអាចបានទុកមួយរយៈអីហើយបើក្រិនដំណាក់កាលស្រាលមានន័យថាបើថ្នាំយើងវានៅបំពេញមុខងារបានខ្លះដែរហើយយើងព្យាបាលទៅវាអាចជួយសង្គ្រោះបានមួយចំនួនប៉ុន្តែវាមិនអាចជាដូចតទៅការថ្លើមដែលនៅស្រះទេបាទតើតងទៅនឹងជំងឺថ្លើមនេះសិក្ខាសាលាកម្ពុជាជប៉ុនលើកទី2ស្ដីអំពីបច្ចេកវិទ្យាអង់ដូស្កូក្នុងការធ្វើរោគវិនិច្ឆ័យនិងព្យាបាលជំងឺមហារីកប្រព័ន្ធរំលាយអាហារនិងថ្លើមរៀបចំដោយមន្ទីរពេទ្យកាល់ម៉ែតកាលពីខែកុម្ភៈក្រោមកិច្ចសហការពីសាកលវិទ្យាល័យ Nagoya នៃប្រទេសជប៉ុនបានបង្ហាញថាជំងឺមហារីកប្រព័ន្ធរំលាយអាហារនិងថ្លើមគឺជាជំងឺមហារីកដែលកើតមានជាញឹកញាប់នៅលើប្រជាជនកម្ពុជាស្ថិតិចុងក្រោយពីអង្គការសុខភាពពិភពលោកនៅឆ្នាំ2012បានបង្ហាញឲ្យឃើញថាប្រជាជនកម្ពុជាជាពិសេសបុរសមានអត្រាកើតនិងស្លាប់ដោយសារជំងឺមហារីកថ្លើមខ្ពស់ជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយមានចំនួនអ្នកកើតប្រហែលជាង2200ករណីក្នុងមួយឆ្នាំក្នុងនោះ 95% នៃអ្នកជំងឺបានទទួលមរណភាពគឺបើគិតជាករណីគឺមានជាង2100ករណីក្នុងមួយឆ្នាំលោកវិជ្ជបណ្ឌិតភៀវសូរ៉ែនបញ្ជាក់បន្ថែមដូចនេះចំពោះមេរោគរលាកថ្លើមប្រភេទ B ហើយនិងប្រភេទ C ហ្នឹងវាខុសគ្នាព្រោះអាមេរោគហ្នឹងភាពធ្ងន់ធ្ងររបស់វាមានប្រហាក់ប្រហែលគ្នាទេវាអាចបង្កឲ្យថ្លើមយើងវិវត្តទៅជាមហារីកឬក៏ទៅជាក្រិនថ្លើមបានដូចគ្នាគ្រាន់តែថានៅក្នុងប្រទេសនៅអាស៊ីយើងហ្នឹងយើងឃើញអត្រាមេរោគរលាកថ្លើមប្រភេទ B ហ្នឹងខ្ពស់ជាងគេហើយឃើញអត្រានៃមេរោគរលាកថ្លើមប្រភេទ B ដែលបង្កឲ្យទៅជាមហារីកថ្លើមហ្នឹងខ្ពស់ជាងនៅខាងអឺរ៉ុបហើយនៅអាមេរិកហើយបើនៅអឺរ៉ុបហើយអាមេរិកយើងឃើញជំងឺរលាកថ្លើមប្រភេទ B ហ្នឹងខ្ពស់ជាងប្រភេទ B វិញពាក់ព័ន្ធទៅនឹងជំងឺថ្លើមប្រភេទ B នេះគ្រូពេទ្យបានផ្ដល់ឱវាទមួយចំនួនទោះបីជាយ៉ាងណាវិធានការការពារដ៏ល្អបំផុតសម្រាប់អ្នកដែលពុំទាន់កើតមានជំងឺថ្លើមប្រភេទ B នេះលោកអ្នកអាចការពារដោយការចាក់ថ្នាំបង្ការដែលគេអាចចាក់បានចាប់តាំងពីកូនក្មេងរហូតដល់មនុស្សចាស់ហើយសូមលោកអ្នកទៅចាក់ឲ្យបានគ្រប់ចំនួនកម្រិត3ដងតាមក្បួនខ្នាតពេទ្យដែលមុនចាក់ថ្នាំបង្ការគឺគេត្រូវធ្វើតេស្តឈាមជាមុនចំណែកអ្នកដែលមានជំងឺថ្លើមនេះរួចហើយគាត់ត្រូវទៅជួបវិជ្ជបណ្ឌិតឲ្យបានត្រឹមត្រូវដើម្បីពិនិត្យមើលអំពីស្ថានភាពជំងឺដើម្បីរៀបចំការព្យាបាលទាន់ពេលវេលាកុំទុកឲ្យជំងឺនេះវិវត្តចេញរោគសញ្ញាធ្ងន់ធ្ងរដែលវាអាចហួសពេលវិវត្តរហូតទៅដល់ក្រិនថ្លើមឬមានដុំមហារីកនៅលើសាច់ថ្លើមហើយដែលបញ្ហានេះគឺជាដំណាក់កាលចុងក្រោយគឺអ្វីៗនឹងត្រូវហួសពេលនិងមិនអាចជួយសង្គ្រោះបាននោះទេនាយក Clinic វឌ្ឍនវិទ្យាលោកវិជ្ជបណ្ឌិតភៀវសូរ៉ែនបានផ្ដល់អនុសាសន៍ទៀតថាការហូបចុកដើម្បីបំពេញសុខភាពថ្លើមពុំមានអ្វីពិសេសនោះទេប៉ុន្តែការទទួលទានផ្លែឈើបន្លែត្រីសាច់គឺជាការល្អបំផុតលោកអ្នកគួរជៀសវាងកុំសូវបរិភោគអាហារណាដែលមានជាតិខ្លាញ់ឬអាហារសមុទ្រដែលមានប្រភេទជាតិប្រូតេអ៊ីនខ្ពស់រីឯស្រាបារីនិងអាហារផ្អាប់ដូចជាផ្អកប្រហុកជាដើមក៏កុំសូវបរិភោគច្រើនពេកដែរពីព្រោះបើកាលណាលោកអ្នកទទួលទានអាហារបែបនេះច្រើននាំឲ្យថ្លើមខំប្រឹងធ្វើសំយោគជាតិផ្អែមដែលស្តុកទុកក្នុងថ្លើមឬនិយាយឲ្យសាមញ្ញថាថ្លើមខំប្រឹងធ្វើការគប់ជួនបើថ្លើមលោកអ្នកកំពុងរលាកឬមានមេរោគស្រាប់ផងនោះថ្លើមនឹងអាចវិវត្តទៅមិនល្អនោះទេ